បាទឥឡូវយើងចូលមកដល់មួយទៀតបាទយើងចូលមកដល់និយាយពីលក្ខណៈគុំអញ្ចឹងលក្ខណៈគុំរបស់សំណុំបាទអញ្ចឹងឧទាហរណ៍យើងមានសំណុំ A ប្រសពជាមួយសំណុំ B ប្រសពនឹង C មានន័យថាយើងត្រូវរសំណុំ B ប្រសពនឹង C មុននេះបាទអញ្ចឹងកាលណាយើងមានសំណុំ A ប្រសពជាមួយនឹងសំណុំ B ប្រសពនឹង C វាស្មើនឹងសំណុំ A ប្រសព B ហើយប្រសពជាមួយនឹងសំណុំ C មានន័យយើងរកពីសំណុំនេះមុនហើយយកវាមកប្រសពគ្នាបាទអញ្ចឹងពីនេះគឺស្មើគ្នាគេហៅថាលក្ខណៈគុំបាទណាមួយទៀតគឺប្រជុំមានន័យថា A ប្រជុំនឹងសំណុំ B ប្រជុំនឹង C មានន័យថាយើងរកអានេះមុនបាទយើងរកអានេះមកហើយយើងរកឃើញហើយចាំយក A មកប្រជុំ B ប្រជុំនឹង C វាស្មើនឹងសំណុំ A ប្រជុំ B ណាប្រជុំនឹងសំណុំ C បាទណាបាទអញ្ចឹងយើងទៅមើលថាតើវាស្មើគ្នាមែនឬអត់បាទតែយើងមើលវាមកចំណុចទី1បាទនិយាយពីលក្ខណៈគុំចំពោះគ្រប់3សំណុំ A B និង C គេបានបែបនេះ A ប្រសពនឹងសំណុំ B ប្រសពនឹង C ស្មើនឹងសំណុំ A ប្រសព B ប្រសពនឹងសំណុំ C A ប្រជុំនឹងសំណុំ B ប្រជុំនឹង C ស្មើនឹងសំណុំ A ប្រជុំនឹង B ហើយប្រជុំនឹង Cសំណុំនេះយើងហៅថាលក្ខណៈគុំបាទយើងមើលចំណុចទី1សម្រាយថាតើវាស្មើជាអញ្ចឹងមែនអត់បាទយើងមើលមួយមកយើងមើលយើងមានសំណុំ3សំណុំបាទសំណុំ A សំណុំ B សំណុំ C អញ្ចឹងមានន័យថា B ប្រជុំនឹង C B ប្រសពនឹង C នេះបញ្ញាអញ្ចឹងយើងរកសំណុំ B ប្រសពនឹង C អញ្ចឹងនេះអញ្ចឹងយើងទីបាននេះB ប្រសពនឹង C ទីយើងបានសំណុំនេះបាទហើយយើងយកមកប្រសពជាមួយនឹងសំណុំ A យកសំណុំនេះបាទប្រសពជាមួយនឹងសំណុំ A អញ្ចឹងយើងមើលសំណុំ B ប្រសពនឹង C ហើយប្រសពជាមួយនឹងសំណុំ A បាទគឺយើងបានសំណុំនេះសំណុំទូចនេះបាទគឺសំណុំ A ប្រសពនឹងសំណុំ B ប្រសពនឹងសំណុំ C នេះគឺប៉ុណ្ណឹងបាទតើគឺសំណុំនេះបាទអញ្ចឹងបើ B ប្រសព C បានប៉ុណ្ណឹងចុះប្រសពមួយ A មកគឺបានប៉ុណ្ណឹងបាទមួយទៀតសំណុំ3ដដែលបាទគឺ A B និង C ក៏ប៉ុន្តែគឺ A ប្រសព B ម្ដងបាទនេះអញ្ចឹង A ប្រសព B គឺយើងបានសំណុំនេះ A ប្រសព B ណាបន្ទាប់មកយើងយកវាមកប្រសពជាមួយនឹងសំណុំ C នេះសំណុំ C ណាបាទយកណាប៉ុណ្ណាប្រសពមួយសំណុំ C នេះបាទអញ្ចឹងគឺយើងបានបាទនេះអានេះអញ្ចឹង A ប្រសពជាមួយនឹង A ប្រសព B ហើយប្រសពជាមួយនឹងសំណុំ C គឺបានសំណុំនេះចឹងសំណុំនេះគឺសំណុំ A ប្រសព B ប្រសពនឹង C អញ្ចឹងយើងសង្កេតឃើញថាសំណុំទាំងពីរនេះគឺស្មើគ្នាណាអញ្ចឹងយើងគិតបានសំណុំ A ប្រសពនឹងសំណុំ B ប្រសព C ស្មើនឹងសំណុំ A ប្រសព B ប្រសពនឹងសំណុំ C បានអត់
បាទគឺបានមួយចំណុចអេបាទនេះមួយចំណុចមួយចំណុចទៀតមានន័យថាចំណុចទី2 A ប្រជុំនឹង B ប្រជុំ C ស្មើនឹង A ប្រជុំ B ហើយប្រជុំនឹង C ឃើញអត់ B ប្រជុំនឹង C ទៀតទីយើងទៅមើលពីព្រោះយើងបានសិក្សារួចមកហើយគឺប្រសពនិងប្រជុំគេថាប្រសពគឺយកអាណាដែលដូចគ្នាប្រជុំយកអាណាដែលដូចគ្នាយកតែមួយមួយហើយនឹងអាមិនដូចគឺបុកចុះគ្នាទាំងអស់ហ្នឹងហើយប្រជុំបាទយើងមើលប្រជុំអាប្រជុំនឹង B ប្រជុំ C ស្មើនឹងសំណុំប្រជុំ AB A ប្រជុំ B ប្រជុំនឹងសំណុំ C ចឹងយើងទាញបានសំណុំបែបនេះកាលណាយើងរកចំណុចទី4គឺយើងយក B ប្រជុំ C អញ្ចឹងនេះគឺសំណុំ B ប្រជុំនឹង C គឺយើងបានសំណុំបែបនេះសំណុំបែបនេះបាទនេះណាបន្ទាប់មកយើងយកវាទៅប្រជុំមួយសំណុំ A នេះសំណុំ A បាទចឹងយើងទាញបាននេះសំណុំ B ប្រជុំ C យើងសំណុំ A អញ្ចឹងយើងប្រជុំគ្នាមកយើងបានទៅជាសំណុំ B A ប្រជុំ B ប្រជុំជុំ C គឺសំណុំនេះមានតែកន្លែងនេះគឺវាដូចគ្នាគឺយើងគឺយកតែមួយទេគឺយករៀងដូចតែម្ដងឃើញណាអញ្ចឹង A ប្រជុំ B ប្រជុំ C បាទនេះគឺសំណុំនេះហើយ A ប្រជុំនឹងសំណុំ B ប្រជុំនឹងសំណុំ C គឺបានប៉ុណ្ណឹងអើបាទស្មើនឹង A ប្រជុំ B ប្រជុំនឹងសំណុំ C រៀនបាទអញ្ចឹងមើលយើងមាន3សំណុំដដែលអញ្ចឹងគឺយើងរក A ប្រជុំ B បាទអញ្ចឹងគឺសំណុំ A ប្រជុំ B បាទគឺសំណុំនេះនេះណានេះគឺសំណុំ A ប្រជុំ B បាទបន្ទាប់មកយើងយកវាមកប្រជុំជាមួយនឹងសំណុំ C នេះ A ប្រជុំ B សំណុំ C ណាសំណុំ C អញ្ចឹង A ប្រជុំ B ប្រជុំ C គឺបានសំណុំនេះនេះបាទអញ្ចឹងសំណុំ A ប្រជុំនឹងសំណុំ B ហើយប្រជុំនឹងសំណុំ C អញ្ចឹងយើងឃើញថាពីសំណុំនេះគឺវាស្មើបាទស្មើគ្នាអញ្ចឹងយើងបានលក្ខណៈផ្គុំគឺមាន2ឃើញណាបាទសំណុំ A ប្រសពនឹងសំណុំ B ប្រសពនឹង C វាស្មើនឹងសំណុំ A ប្រសពនឹង B ហើយយកទៅប្រសពជាមួយនឹងសំណុំ C រីឯប្រជុំវិញសំណុំ A ប្រជុំនឹងសំណុំ B ប្រជុំនឹង C វាស្មើនឹងសំណុំ A ប្រជុំ B ប្រជុំនឹងសំណុំ C គេហៅថាលក្ខណៈគុំស្បានណាបាទចឹងយើងមើលរូបនឹងមួយមួយរៀនមើលមួយមួយដោយខ្លួនឯងហើយមើលឲ្យច្បាស់ហើយរៀនគូដោយខ្លួនឯងបានយើងយល់បាទចឹងយើងអត់យល់ទេបាទបានអត់បាទបាទឥឡូវយើងចូលមកមើលឧទាហរណ៍បាទដើម្បីមើលឧទាហរណ៍អានេះគឺលក្ខណៈផ្គុំបាទចឹងយើងមើលឧទាហរណ៍របស់វាឃើញណាចឹងយើងមើលថាយើងមានព្រោះនេះយើងបានស្រាយហើយយើងស្រាយថាគឺមានសំណុំប៉ុណ្នេះ A ប្រសពនឹងសំណុំមិន B ប្រសពសំណុំ B ប្រសពនឹងសំណុំ Cស្មើសំណុំ A បានន័យថាសំណុំនៃ A ប្រសព B ប្រសព សំណុំ C យើងស្រាយរួចហើយថាវាស្មើគ្នាប៉ុន្តែយើងមើលតាមរូបទេតែឥឡូវយើងមកមើលជាលក្ខណៈឧទាហរណ៍វិញម្ដងថាតើវាស្មើគ្នាមែនឬក៏អត់តោះឥឡូវយើងទៅបងប្អូនទៅ
ចឹងសម្រាយបាទកនេះជាជាងត្រូវរើសំណុំ B បសាប់ C មុនណាបន្តហើយបានយើងយកមកបសាប់ជាមួយសំណុំ A ហើយនេះគឺយើងរើសំណុំ A បសាប់ B អូខេហើយបានយើងបសាប់ជាមួយសំណុំ C បាទចឹងយើងមានសំណុំ B ប្រសពនឹង C B ប្រសព C គិតដូចគ្នាចឹងមាន6 5 6ត្រូវអត់ណាដូចនេះចឹងបាន2ធានយកមកប្រសពជាមួយនឹង A អាយើងមើលចឹង5 6ជាមួយនឹង1 4 6ចឹងមានតែមួយធានទេគឺ6ចឹង A ប្រសពនឹងសំណុំនៃសំណុំ B ប្រសពនឹង C ស្មើ6មានន័យថាមានមួយធានគឺមានតែលេខ6មួយទេមួយធានទីតាំងវាលេខ1ណាតោះយើងរក A ប្រសព B វិញចឹងសំណុំ A ប្រសព B គឺមាន1ដូចគ្នាហើយនឹង6ដូចគ្នា2បាទគឺ1 6 4អា A ប្រសព B បាទច្រឡំមិនមែន A ប្រសព C A ប្រសព B គឺមានលេខ4នេះ1ហើយនឹងលេខ6បាទ4 6តោះមកយើងយកវាទៅប្រសពជាមួយសំណុំ C អញ្ចឹង A ប្រសព B ប្រសព C អញ្ចឹងនេះ4 6អញ្ចឹង4 6យកមកប្រសពមួយនេះគឺមានតែលេខ6មួយលេខទេត្រូវអត់នេះលេខ4អត់មានទេអញ្ចឹងគឺយើងទីបានស្មើលេខ5 6ដូចគ្នាឃើញណាអញ្ចឹងយើងតាម1និង2មានន័យថាសំណុំ A ប្រសពនឹងសំណុំ B ប្រសព C ស្មើសំណុំ A ប្រសព B ប្រសពនឹងសំណុំ C បាទគឺពិតជាត្រឹមត្រូវឃើញអត់តាត្រឹមត្រូវហើយចំណុចទី2មានន័យថាបើ A ប្រជុំនឹងប្រជុំនៃសំណុំ B ប្រជុំ C ស្មើនឹងសំណុំ A ប្រជុំ B ប្រជុំនឹងសំណុំ C បាទអាហ្នឹងគឺលក្ខណៈផ្គុំទៅចាំបាទអញ្ចឹងយើងមើលបាទអញ្ចឹងយើងមាន B ប្រជុំ C អញ្ចឹង B ប្រជុំ C បាទយើងមើលមកនេះឃើញហ៎អញ្ចឹងមានប្រជុំនេះយកអញ្ចឹងមាន1មាន2មាន4មាន5មាន6មាន7មាន8មាន9 1 2 4 5 6 7 8 9បាទលេខ3តើមកយើងរកសំណុំយកវាមកប្រជុំជាមួយ A អញ្ចឹង A មួយទៀតអញ្ចឹង1 A 1 4 6ក្នុងនេះទាំងអស់ហើយអញ្ចឹងមាននៅដដែលគឺ1 2 4 5 6 7 8 9បាទដាក់លេខ1តើមកយើងរកសំណុំ A ប្រជុំ B វិញអញ្ចឹងសំណុំ A ប្រជុំ Bគឺ4ហើយ6ដូចគ្នាអញ្ចឹងមាន1 2 4 5 6 7អាប្រជុំ B 1 2 4 5 6 7ដាក់លេខ1អើនៅទេចឹងយើងរកយក A ប្រជុំ B មកប្រជុំ C ទៀតបាទលេខ1យើងមានហើយអញ្ចឹង A ប្រជុំ B ប្រជុំ C អញ្ចឹងយើងយកនេះមកប្រជុំមួយ C 1មាន5មាន6មាន8 9អត់ចឹងថែម8 9ទៀតមកអញ្ចឹង1 2 4 5 6 7 8 9 2បាទអញ្ចឹងតាម1និង2យើងសង្កេតឃើញថាសំណុំមិនបាទសំណុំ A ប្រជុំសំណុំ B ប្រសពប្រជុំ C ស្មើសំណុំ A ប្រជុំ B ប្រជុំជាមួយសំណុំ C អានេះគេហៅថាលក្ខណៈគុំវាពិតជាស្មើគ្នាវាមែនបាទអត់បាទអញ្ចឹងយើងត្រូវមើលខ្លួនឯងមើលមួយមួយហើយព្យាយាមជាជាងដដែលនឹងជាជាមើលមួយមួយឲ្យច្បាស់ហើយរៀនអនុវត្តខ្លួនឯងផងសំខាន់គឺធ្វើបាទ
ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសម្រាប់ការតាមដាននិងការទស្សនាហើយ complete ជួយ like ជួយ share ជួយ subscribe ជួយ comment និងជួយមើលវីដេអូបន្តទៀតផងនិងរង់ចាំមើលវាតទៀតផងបាទសូមអរគុណ